តោះអ្នកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះបែបព័ន្ធទៅនឹងហេតុការណ៍ដបតុកស្លុតលេខទូកຈម្លងដឹកកូនសោះចេញពីសាឡាទៅផ្ទះដែលស្ថិតនៅក្នុងឃុំកំពង់ភ្នំស្រុកលើដែកខេត្តគ ንዳ លនោះរហូតមកដល់ព្រឹកថ្ងៃទី14ខែតុលាក្រុមជួយសង្គ្រោះបានបញ្ជាក់ថាជលរងគ្រោះដែលស្លាប់ នឹងបានរកឃើញសត្វកើនឡើង8នាក់ហើយខណៈ4នាក់ត្រូវបានជួយសង្គ្រោះនឹង3នាក់ផ្សេងទៀតកំពុងបន្តបាត់ខ្លួនដែលតាមការសានិដ្ឋានោះពួកគេក៏អាចស្លាប់ផងដែរ ហេតុការណ៍ដុតតាក់ស្លុតលេខទូកចំឡងដឹកកូនសេះចាញ់ពីសាលាតើផ្ទះនៅក្នុងខុំកំពង់ភ្នំស្រុកលึกដៃខេត្តកណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022រហូតមកដល់ព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2022នេះក្រុមជួយសង្គ្រោះបានបញ្ជាក់ថាជនរងគ្រោះដែលស្លាប់និងបានរកឃើញសពកើនដល់8នាក់ហើយខណៈដែល4នាក់ត្រូវបានជួយសង្គ្រោះនិង3នាក់ទៀតកំពុងបន្តបាត់ខ្លួនដែលតាមការសន្និដ្ឋាននោះពួកគេក៏អាចស្លាប់ផងដែរស្នងការនគរបាលខេត្តកណ្ដាល លោកដាំសេណេតឈឿនសកចិត្តដែលកំពុងឈើជើងប្រចាំការដឹកនាំកម្លាំងជួយរករកជនរងគ្រោះនៅទីនោះបានប្រាប់បណ្ដាញផានដេមីហ្វ្រេសញូនៅព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2022នេះថានៅលើទូកដែលលិចនៅយប់មិញនេះគឺមានសរុបចំនួន15នាក់លោកបានបញ្ជាក់ទៀតថានៅក្នុងចំណោមជនរងគ្រោះទាំង15នាក់ក្រុមជួយសង្គ្រោះបានរកឃើញនិងជួយសង្គ្រោះកັບពីយប់មិញមានចំនួន6នាក់ស្លាប់2នាក់ហើយរហូតមកទល់នឹងព្រឹកនេះកំពុងបានរកឃើញសពជនរងគ្រោះចំនួន5នាក់ទៀត ដោយឆ្នាំក្តត្រម៉ោង79នេះអ្នកស្លាប់កានដល់8នាក់បាត់ខ្លួន4នាក់និងនៅរស់3នាក់របាយការណ៍របស់សមត្ថកិច្ចបញ្ជាក់ថាជនរងគ្រោះដឹកត្រូវបានរកឃើញនិងជួយសង្គ្រោះនៅយប់មិញរមៀនមួយឈ្មោះថេតកុនធីភេទប្រុសអាយុ15ឆ្នាំមករបរកម្មការបើកទូកដល់តឹងមានទីលំនៅស�ថ្ងៃនៅក្នុងភូមិអំពេញទឹកឃុំកំពង់ភ្នំស្រុកលึกដៃខេត្តកណ្ដាលនៅរស់2ឈ្មោះវណ្ណីរដ្ឋាភេទប្រុសអាយុ23ឆ្នាំមករបរកម្មការបើកទូកដល់តឹង បិនទីលំនៅសັບថ្ងៃនៅក្នុងភូមិអំពើទឹកឃុំកំពង់ភ្នំស្រុកលึกដៃខេត្តកណ្ដាលនៅរួ3ឈ្មោះវីច័ន្ទបូរ៉ាភេទស្រីអាយុ12ឆ្នាំមុខរបរសិស្សនៅរួ4ឈ្មោះផាទីណាភេទប្រុសអាយុ14ឆ្នាំមុខរបរសិស្សបានស្លាប់ 5ឈ្មោះភេនុនភេទប្រុសអាយុ14ឆ្នាំមករបរសិស្សបានស្លាប់6ឈ្មោះរឿនសាភេទប្រុសអាយុ15ឆ្នាំនៅរស់អ្នកទាំង4គឺមានទិលលំនៅសັບថ្ងៃនៅក្នុងភូមិកោះចម្រើនឃុំកំពង់ភ្នំស្រុកលึกដែកខេត្តកណ្ដាលដោយលាយសិស្សសាលា9នាក់ទៀតដែលត្រូវបានរកឃើញនិងបន្តបាត់ខ្លួនរហូតមកទល់នឹងប្រតិថ្ងៃនេះរមមាន1ឈ្មោះឧត្តមមីនីភេទប្រុសអាយុ13ឆ្នាំមករបរសិស្ស2ឈ្មោះមីសវណ្ណារាភេទប្រុសអាយុ14ឆ្នាំមករបរសិស្ស3ឈ្មោះសវັດសកណាភេទប្រុសអាយុ10 3ឆ្នាំមករបរស4ឈ្មោះច័ន្ទសុកជីមភេទប្រុសអាយុ14ឆ្នាំមករបរស5ឈ្មោះភេរមដាវីនភេទប្រុសអាយុ13ឆ្នាំមករបរស6ឈ្មោះស៊ិនសុផាតភេទប្រុសអាយុ14ឆ្នាំមករបរស7ឈ្មោះបណ្ដាជូលីភេទស្រីអាយុ13ឆ្នាំមករបរស8ឈ្មោះរីសុកលីនភេទស្រីអាយុ12ឆ្នាំមករបរស 9ឈ្មោះផាសុកហេងភេទប្រុសអាយុ14ឆ្នាំមករបរសិស្សបើតាមស្នងការនគរបាលខេត្តកណ្ដាលបានបញ្ជាក់ថាករណីនេះបានកាត់ laug នៅពេលដែលកូនសិស្សបានចេញពីរៀនរួចក៏ជិះទូកឆ្លងទៅកាន់ផ្ទះរបស់ពួកគេនៅលើកូនកោះដែលស្ថិតនៅក្នុងភូមិកោះចម្រើនគឺនៅលើកោះមានប្រហែល300គ្រួសារនៅស្រាប់តែជួបគ្រោះអាកុសលបែបនេះតែម្ដងលោកបានបន្តថាកន្លងទៅมันមានគ្រោះថ្នាក់បែបនេះកាត់ laug នៅឡើយតែលើកនេះមកពីទឹកឡើងទៅជួបហេតុការណ៍ ក្រៈនេះតែម្ដងកាលពីយប់មិញក្រោយមានហេតុការណ៍នេះភ្លៀមជួសមុខសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកទេសរដ្ឋមន្ត្រីគុនគឹមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានចេញបញ្ជាឲ្យអគ្គលេខាធិការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយដឹកនាំដោយលោកគឹមវីរៈអគ្គលេខាធិការនាំកម្លាំងចុះទៅសហការជាមួយនឹងកម្លាំងសម្បត្តិកិច្ចនិងអាជ្ញាធរមូលដ្ឋានជួយរុករក ក្មេងជួបគ្រោះលិចទូកចំឡងនៅក្នុងខេត្តកណ្ដាលទាំងយប់លោកតេសររមន្ត្រីគុនគឹមបានសម្ដែងនឹងការសោកស្ដាយចំពោះហេតុការណ៍ដ៏អកុសលមួយនេះលោកតេសររមន្ត្រីបានណែនាំឲ្យលោកគឹមវីរៈអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងកម្លាំងសង្គ្រោះត្រូវចេញប្រតិបត្តិការបន្ទាន់ឲ្យប្រឹងប្រែងអះលទ្ធភាពជួយសង្គ្រោះកុមាររងគ្រោះនិងរករងអ្នកដែលបាត់បង់ខ្លួនក្នុងប្រតិបត្តិការនេះកងប្រតិបត្តិការរករងនិងសង្គ្រោះ លេខ911ក៏បានចូលរួមជួយស្វែងរកជនរងគ្រោះផងដែរទេសរដ្ឋមន្ត្រីគុនគឹមបានបញ្ជាក់ថានៅព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2022លោកនឹងធ្វើដំណើរទៅដល់កោដដៅកាត់ហេតក្រៅតរឡប់មឹកពីខេត្តបន្ទាយមានជ័យយំញដើម្បីដឹកនាំបញ្ជារករកជនរងគ្រោះដែលបន្តបាត់ខ្លួនរហូតដល់បញ្ចប់បេសកកម្មការងារជួយសង្គ្រោះមួយនេះ